បាទសូមស្វាគមន៍មកកាន់ Channel ខ្មែរលេខជ្រើសជ្រើទាំងអស់គ្នាបាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំបានលើកយកនៅមេរៀនថ្មីមួយដែលទាក់ទងជាមួយនឹងតែងសេចក្តីបាទហើយនៅក្នុងតែងសេចក្តីនេះគឺខ្ញុំបាទសូមលើកយកនៅតែមេរៀនតែងសេចក្តីបែបអត្ថាធិប្បាយពន្យល់មកធ្វើការសិក្សាទៅក្នុងបាទអញ្ចឹងនៅក្នុងចំណុចទី1ធំនេះគឺតែងសេចក្តីបែបពន្យល់ហ្នឹងគឺមានចំណុចមួយតូចគឺទម្រង់សំណេរតែងសេចក្តីពន្យល់ដែលនៅក្នុងការសរសេរតែងសេចក្តីពន្យល់នេះគឺយើងមិនមែនជាតែសរសេរទេគឺវាអាចមានតាមក្បួនខ្នាតនៃការសរសេររបស់វាបាទអញ្ចឹងដើម្បីកម្រៃខាភីយូយើងចូលទៅមើលថាតើក្បួននៃការសរសេររបស់វាយ៉ាងដូចខ្លះបាទបាទនៅក្នុងចំណុចទី1នេះគឺមុនយើងសរសេរបាទទម្រង់របស់វានេះគឺមុនសរសេរគឺយើងត្រូវដាក់អំពីសេចក្តីអត្ថាធិប្បាយមកបាទឬក៏យើងអាចដាក់ថាសេចក្តីអត្ថាធិប្បាយក៏បានដែរអញ្ចឹងនៅមុននឹងការសរសេរគឺយើងមានក្បួនរបស់វាទី1គឺយើងគោរពទៅតាមគោលការណ៍របស់បាទក្រសួងអប់រំដែលតម្រូវឲ្យយើងមានទៅលើក្នុងបាទសំណេរយើងគឺត្រូវមាន3ចំណុចធំធំបាទតែទៅនឹងចំណុចទី1គឺសេចក្តីផ្ដើមបាទហើយចំណុចទី2គឺតួសេចក្តីបាទចំណុចទី3គឺសេចក្តីបញ្ចប់បាទប៉ុន្តែនៅក្នុងចំណុចទាំងអស់នេះគឺវាមានចំណុចតូចតូចជាច្រើនទៀតដែលយើងត្រូវដឹងតែទៅនឹងចំណុចសេចក្តីផ្ដើមគឺយើងមានចំណុច3លំនាំបញ្ហាចំណោលបញ្ហានិងចំណោតបញ្ហាបាទអញ្ចឹងនៅក្នុងចំណុចទាំង3នេះចំណុចទាំង3នៅក្នុងសេចក្តីផ្ដើមនេះគឺវាមានក្បួននៅក្នុងការសរសេររបស់វាបាទគឺដោយនៅក្នុងលំនាំបញ្ហាគឺយើងត្រូវសរសេរបាទលំនាំបញ្ហានិងចំណោលបញ្ហាហ្នឹងគឺយើងត្រូវចុះបន្ទាត់តែម្ដងទេបាទនេះគឺជាទម្រង់សំឡេងតែសេចក្តីបែបពន្យល់ហើយដើម្បីឲ្យសរសេរបានល្អគឺយើងត្រូវគោរពតាមគោលការណ៍បែបនឹងណាបាទបែបនឹងគឺក្រសួងអប់រំគឺតម្រូវឲ្យយើងធ្វើដូច្នេះហើយចំពោះចំណុចទី2ដែលយើងត្រូវចុះបន្ទាត់ហ្នឹងគឺត្រង់ចំណុចចំណោតបញ្ហាបាទបាទហើយចំណោតបញ្ហាហ្នឹងជាអីជាអីអីគឺយើងសិក្សានៅក្រុមបន្តទៀតហើយចំណុចទី2បាទគឺទូសេចក្តីហ្នឹងគឺយើងមានឃ្លាបជាប់សេចក្តីបាទពន្យល់ពាក្យគន្លឹះបាទពន្យល់នៃប្រធានហើយនឹងបំណកស្រាយប្រធានអញ្ចឹងនៅក្នុងចំណុចទូសេចក្តីនេះវាយើងធ្វើការដើរបន្ទាត់បាទគឺចំនួន1ដងគឺទៅលើឃ្លាបជាប់សេចក្តី1បាទពន្យល់ពាក្យគឺយើងនិយាយបន្តពីការឃ្លាបជាប់សេចក្តីគឺយើងអត់ដើរបន្ទាត់ទៀតទេបាទហើយពន្យល់នៃប្រធានក៏ដូចគ្នាដែរគឺយើងនៅសរសេរបន្តមកប៉ុន្តែដល់ពេលចំណុចទី4បាទគឺបកស្រាយនៃប្រធានហ្នឹងគឺយើងត្រូវការចុះបន្ទាត់បាទហើយយើងដើរបន្ទាត់ម្ដងទៀតបាទអញ្ចឹងការចុះបន្ទាត់គឺមានដូចយើងបាននិយាយខាងលើអញ្ចឹងគឺយើងត្រូវចងចាំទាំងអស់គ្នាបាទបន្ទាប់ពីយើងធ្វើការចុះបន្ទាត់ទៅលើចំណុចទាំង3ខាងលើហើយដល់ចំណុចបកស្រាយនេះគឺយើងចាប់ដើមបន្ទាត់ទៀតហើយនៅក្នុងការបកស្រាយនៃប្រធានហើយនៅក្នុងការបកស្រាយនៃប្រធាននេះគឺសិភៅក្រសួងអប់រំយើងតម្រូវឲ្យយើងទាំងអស់គ្នាចុះបន្ទាត់ទៅតាមគំនិតសំខាន់របស់បាទប្រធានដែលយើងបានគិតប្រធានដែលយើងបានសង្កេតថាតើក្នុងប្រធានយើងនឹងមានគំនិតសំខាន់ប្រមាណហើយយើងបូកជាមួយនឹងឧទាហរណ៍បាទឧបមាថាយើងមានឧទាហរណ៍មួយតទៅជាមួយនឹងប្រធានយើងគេដាក់ថា
បាទសេចក្តីព្យាយាមគង់បានសម្រេចអញ្ចឹងនៅក្នុងការបកស្រាយនេះគឺយើងតម្រូវឲ្យយើងមានគំនិតសំខាន់ទី1គំនិតសំខាន់ទី2គំនិតសំខាន់ទី3វាអាចឈានដល់3 4 5ទៀតទៅគំនិតសំខាន់ហ្នឹងទៅដើម្បីយើងយកមកសរសេរអញ្ចឹងក្នុងមួយគំនិតសំខាន់គឺតម្រូវឲ្យយើងមានឧទាហរណ៍មួយបាទហើយឧទាហរណ៍ដែលខ្ញុំបានលើកហ្នឹងគឺយើងអាចសរសេរបានថាបាទការព្យាយាមគឺវាបាទការព្យាយាមគឺវាអាចជោគជ័យបានដោយសារតែបាទយើងអាចបាទអាស្រ័យទៅលើកម្លាំងកាយអញ្ចឹងអានេះគឺជាកម្រិតសំខាន់ទី1អញ្ចឹងយើងនិយាយមកហើយការព្យាយាមអាស្រ័យដោយកម្លាំងកាយហ្នឹងគឺបែបណាខ្លះយើងនិយាយវាហើយយើងរកឧទាហរណ៍ភ្ជាប់ជាមួយនឹងកម្រិតសំខាន់ហ្នឹងមកបន្ទាប់ពីយើងបានឧទាហរណ៍បាទនឹងហើយចំណុចនឹងហើយគឺយើងអាចដាក់កម្រិតសំខាន់ទី2ដោយសារអីនៅក្នុងប្រធានរបស់យើងមិនមែនមានកម្រិតសំខាន់តែ1ទេបាទយើងក៏លើកមើលទៅថាការព្យាយាមគឺមិនមែនអាស្រ័យទៅលើតែបាទសេចក្តីព្យាយាមដោយកម្លាំងកាយមួយទេវាអាចពឹងអាស្រ័យទៅលើសេចក្តីព្យាយាមដោយកម្លាំងប្រាជ្ញាទៅទៀតអញ្ចឹងយើងអាចយកអាកម្លាំងប្រាជ្ញានឹងដាក់នៅក្នុងកម្រិតសំខាន់ទី2ហើយយើងឧទាហរណ៍មកថាឧទាហរណ៍ថាឥឡូវយើងអាចឧទាហរណ៍បានថានៅពេលដែលយើងជិះកង់គឺយើងប្រើកម្លាំងកាយយើងអាចឈានទៅដល់គោលដៅយើងចង់ទៅប៉ុន្តែប្រសិនបើយើងអត់មានកម្លាំងប្រាជ្ញានៅក្នុងការជំនួយវាទេគឺយើងអត់អាចបានទៅដល់គោលដៅបានទេឬក៏បើសិនជាយើងធ្វើការអ្វីមួយឬក៏យើងចង់ខ្លាចសិស្សបកកាយអញ្ចឹងបើយើងពឹងតែកម្លាំងកាយគឺវាអត់បានសម្រេចទេអញ្ចឹងតោះតែយើងមានកម្លាំងប្រាជ្ញាមួយទៀតបាទអញ្ចឹងវាមានកម្រិតសំខាន់ជាច្រើនដែលយើងត្រូវសរសេរចូលទៅក្នុងបំណកស្រ័យប្រធានហ្នឹងប៉ុន្តែធ្វើយ៉ាងម៉េចកុំឲ្យវាចាក់ប្រធានបាទហើយចំពោះកម្រិតសំខាន់ហ្នឹងគឺយើងចុះបន្ទាត់ម្ដងមួយកម្រិតសំខាន់បូកជាមួយនឹងឧទាហរណ៍យើងមាន5កម្រិតសំខាន់គឺយើងចុះទាំង5ណាបាទហើយបន្តពីយើងសរសេរចំណុចសំខាន់អីនឹងហើយអស់ហើយគឺយើងធ្វើការបាទចុះបន្ទាត់បន្តទៀតគឺយើងចុះបន្ទាត់ទៅលើចំណុចអីគេគឺចំណុចសរុបសេចក្តីបាទគឺចំណុចសរុបសេចក្តីហ្នឹងអញ្ចឹងយើងសរុបទៅលើការបកស្រាយរបស់យើងមកថាតើបាទប្រធានយើងហ្នឹងបាទឬក៏ប្រធានតាមសេចក្តីយើងហ្នឹងគឺយ៉ាងណាគឺយើងសរុបវាមកបាទសរុបសេចក្តីដោយយើងបាទសរុបទៅច្បាស់យកបាទចំណុចដែលយើងបានបកស្រាយហ្នឹងមកសរុបណាបាទហើយចំណុចចុងក្រោយគឺចំណុចទី3បាទទី3គឺសេចក្តីបញ្ចប់នៅក្នុងសេចក្តីបញ្ចប់នេះគឺវាមានតែ2ចំណុចទេគឺរង្វាតម្លៃប្រធានហើយនឹងយោបល់ផ្ទាល់ខ្លួនចំពោះរង្វាតម្លៃហើយប្រធានហើយនឹងយោបល់ផ្ទាល់ខ្លួននេះគឺយើងធ្វើការចុះបន្ទាត់តែមួយដងទេបាទពុំមែនចុះបន្ទាត់ម្ដងទេគឺយើងចុះតបន្ទាត់តែមួយដងទាំងវិធម្លាយវិធាននិងយោបល់ផ្ទាល់ខ្លួនអូខេអញ្ចឹងចំពោះចំណុចតែខ្ញុំបានបកស្រាយនេះគឺចង់និយាយអំពីការចុះបន្ទាត់ដាក់ការដើរបន្ទាត់នៅក្នុងបាទការសរសេរនៅក្នុងទម្រង់សំឡេងតែចិត្តបែបពន្យល់គឺមានប្រព័ន្ធហ្នឹងគឺយើងចងចាំទាំងអស់គ្នាបាទអញ្ចឹងដើម្បីឲ្យយើងយល់ច្បាស់ទៅលើតែចិត្តបែបថាបន្តទៀតបាទពន្យល់បន្តទៀតគឺយើងចូលទៅមើលបាទចំណុចទី2បន្តទៀតបាទដែលនិយាយអំពីលក្ខណៈសម្គាល់ប្រធានអត្ថាធិប្បាយពន្យល់បាទយើងដឹងហើយថាប្រធានតែសេចក្តីយើងវាមានច្រើនបែបបាទគឺវាមានតែសេចក្តីបែបសរសេរសម្បត្តិតែសេចក្តីបែបពរណីឬក៏អត្ថាធិប្បាយពន្យល់តែសេចក្តីបាទអីផ្សេងផ្សេងទៀតច្រើនអញ្ចឹងដើម្បីយើងអាចស្គាល់នៅប្រធានតែសេចក្តីអត្ថាធិប្បាយពន្យល់បានល្អទី1គឺយើងមាន3ចំណុចបាទគឺ3ចំណុចហ្នឹងគឺទី1គឺ clear បាទ clear បញ្ចេញយោបល់បាទដែល clear បញ្ចេញយោបល់ហ្នឹងគឺយ៉ាងណាយើងចាំទស្សនៈរបស់គ្នាហើយចំណុចទី
2បាទខហ្នឹងគឺតាក់ទងជាមួយនឹងយើងត្រូវដឹងអំពីបាទឃ្លាចោតសួររបស់ប្រធានផងដែរបាទហើយទី3គឺពាក្យបង្គាប់បញ្ជាអញ្ចឹងយើងអាចដឹងបានតែសារពាក្យបង្គាប់បញ្ជាដែរនៅក្នុងប្រធានហ្នឹងអូខេអញ្ចឹងយើងមើលលក្ខណៈសម្គាល់ទី1គឺឃ្លាបញ្ចេញយោបល់មានន័យថានៅក្នុងប្រធានរបស់គេគឺគេតម្រូវឲ្យយើងធ្វើអញ្ចឹងប្រកាសជាគេមានយោបល់អីដែលនៅខាងក្បាលនៃប្រធានរបស់យើងហើយបាទដែលគេចេញឲ្យយើងធ្វើអញ្ចឹងដូចជាឧទាហរណ៍យើងដាក់នេះសុភាសិតមួយចែងថាចុចចុចចឹងមកបាទពាក្យស្លោកមួយចែងថាទស្សនៈមួយបានលើកឡើងថាបាទនៅមានបន្តទៀតគឺមានពំលូលមួយបានពោលថាឬក៏នៅក្នុងរឿងបាទអ្វីមួយអញ្ចឹងទៅបញ្ជាក់ថាតួអង្គអីអញ្ចឹងទៅដើម្បីយើងធ្វើការបកស្រាយបាទអញ្ចឹងយើងត្រូវចងចាំអំពីចំណុចទាំងអស់ហ្នឹងដើម្បីឲ្យយើងស្គាល់ពីថាតើប្រធានហ្នឹងជាប្រធានបែបអត្ថាធិប្បាយអ្វីបាទព្រោះឯប្រធានអត្ថាធិប្បាយរបស់យើងមាន3ណាអត្ថាធិប្បាយបញ្យលពិភាក្សាហើយនឹងអត្ថាធិប្បាយប្រតិធិបហើយនៅក្នុងចំណុចទី2គឺពាក្យចោតសួររបស់ប្រធានរបស់យើងឧទាហរណ៍ថានៅក្នុងប្រធានហ្នឹងគឺចោតសួរថាតើសុភាសិតនេះមានអត្ថន័យយ៉ាងណាបាទឬក៏តើពំនូនេះមានខ្លឹមសារយ៉ាងដូចម្ដេចឬក៏តើមានអត្ថន័យបែបណាដែរឬក៏តើប្រធាននេះអប់រំយើងយ៉ាងដូចម្ដេចខ្លះអញ្ចឹងអានេះគឺជាឃ្លាដែលប្រធានយើងចោតសួរអញ្ចឹងយើងត្រូវចាំឲ្យតែយើងកលេចមកឃើញគេចោតសួរបែបហ្នឹងគឺដឹងតែប្រធានបែបអត្ថាធិប្បាយពុនពន្យល់តែម្ដងនៅមានចំណុចចុងក្រោយគឺចំណុចទីបាទគោនេះគឺពាក្យបង្គាប់បញ្ជាអញ្ចឹងប្រធានរបស់យើងគឺត្រូវតែមានការបង្គាប់បញ្ជាឲ្យយើងធ្វើអ្វីមួយហ៎បាទអញ្ចឹងយើងមើលការបង្គាប់បញ្ជារបស់គេគឺបាទទី1គឺចូលបញ្យលបាទទី2ចូលបកស្រាយបំភ្លឺបាទចូលគូបញ្ជាក់ចូលរៀបរាប់ចូលបង្ហាញចូលអធិប្បាយឬក៏ចូលលាតត្រដាងអូខេអញ្ចឹងនេះគឺជាពាក្យបង្គាប់បញ្ជាបាទអញ្ចឹងយើងអាចសម្គាល់បាននៅប្រធានតាមរយៈ3ចំណុចដែលខ្ញុំបានរៀបរាប់ខាងលើនេះអញ្ចឹងយើងមើលចំណុចមួយទៀតដែលខ្ញុំនឹងបង្ហាញឲ្យអ្នកនាងអំពីវិធីសាស្ត្រនៅក្នុងការតែងប្រធានបែបអធិប្បាយពន្យល់ហ្នឹងហើយមិញនេះគឺខ្ញុំមុនហ្នឹងគឺយើងបានសិក្សាលើរបៀបនៃការជុំបន្ទាត់ហើយឥឡូវយើងចូលទៅនឹងវិធីសាស្ត្រនៅក្នុងការតែងម្ដងបាទយើងបាន3-2ចំណុចហើយទី1គឺវិធីក្នុងការជុំបន្ទាត់តើបន្ទាត់នៅក្នុងការតែងសក្តីហើយទី2គឺរបៀបនៃការស្គាល់ពីប្រធានបាទតែងសក្តីរបស់យើងគឺត្រូវមាន3ចំណុចបាទឥឡូវនេះយើងយល់អំពីវិធីសាស្ត្របាទតែងប្រធានមួយទៀតបាទតែនៅក្នុងលំនាំសក្តីផ្ដើមគឺវាមាន3ចំណុចគឺលំនាំបញ្ហាជាអ្វីចំណោបញ្ហាជាអ្វីចំណោបញ្ហាជាអ្វីអញ្ចឹងតើនៅក្នុងការសរសេរគឺយើងគោរពតាម3ចំណុចនេះគឺយើងធ្វើម៉េចអញ្ចឹងនៅក្នុងចំណុចទី1សេចក្តីផ្ដើមនេះគឺលំនាំបញ្ហាអញ្ចឹងយើងធ្វើម៉េចនិយាយបញ្ហាទូទៅដែលតាក់ទងទៅនឹងប្រធានបាទដល់យើងមិនឲ្យវាវែងពេកឬក៏យើងមិនត្រូវឲ្យវាខ្លីពេកទេគឺយើងត្រូវនិយាយធ្វើម៉េចឲ្យល្មមឲ្យស្របទៅនឹងខ្លឹមសាររបស់ប្រធានហើយចំណុចទី2គឺចំណោលបញ្ហាចំណោលបញ្ហានេះគឺយើងលើកយកទស្សនៈប្រធានយកមកបង្ហាញតែម្ដងបាទថាតើគេចង់និយាយអីគឺយើងបង្ហាញមកថាដូចនេះហើយទើបមានទស្សនៈមួយលើកឡើងថាឬក៏មតិមួយឬក៏សភាសិតមួយអីបានលើកឡើងថាជាមកហ្នឹងគឺយើងដាក់ប្រធានយើងចូលតែម្ដងហើយនៅក្នុងចំណោតបញ្ហាគឺយើងធ្វើការចោទសួរទៅលើប្រធានទៅតាមបែបយ
យល់ហើយការកោតចោតសួរនេះគឺខ្ញុំបានដាក់នៅខាងក្រោមនេះបាទមានទាំងអស់ហ្នឹងគឺយើងអាចយកបួយណាក៏មកចោតសួរក៏បានដែរអញ្ចឹងយើងមើលទី1តើមានខ្លឹមសារយ៉ាងណាបាទយើងអញ្ចឹងបើសិនជាវាជាទស្សនៈយើងដាក់ទៅមកជាទស្សនៈមកបើសិនជាវាជាសភាសិតបាទជាមតិឬក៏ជាពំនូលឬក៏ជាបាទបញ្ហាអ្វីមួយដែលខ្ញុំយើងលើកឡើងមកគឺយើងដាក់នៅក្នុងចំណុចចុចនេះជាងអាចរើសយកមួយណាក៏បានដែរយើងមកប្រើប៉ុន្តែកុំដាក់ទាំងអស់កុំសួរគេ3 4សំណួរអីគឺសួរតែមួយបានហើយបាទនៅក្នុងចំណុចទូសេចក្តីគឺយើងមានឃ្លាភ្ជាប់សេចក្តីមានន័យថាយើងត្រូវប្រើឃ្លានេះដើម្បីក្នុងការបាទឲ្យគេយល់នៅបែបបត់ក្នុងការសរសេរទៀតនេះបាទគឺដើម្បីតាក់ទាញបាទតាក់ទាញផងដែរគឺតាក់ទាញក្នុងការអានទៅឲ្យវាបាទល្អឲ្យវាស្រួលស្ដាប់បាទហើយគម្រោងទូទៅរបស់គេគឺតម្រូវឲ្យយើងមានឃ្លាភ្ជាប់សេចក្តីនៅបែបនេះអញ្ចឹងក្នុងខ្លាធ្វើឃ្លាភ្ជាប់សេចក្តីនេះគឺខ្ញុំបានដាក់ហើយគឺវាមានចំណុចជាច្រើនដែលយើងត្រូវដកស្រង់មកគឺយើងអាចយកចំណុចទាំង4នេះមួយណាក៏បានដែរដែលយកមកធ្វើជាឃ្លាភ្ជាប់សេចក្តីបាទហើយនៅក្នុងនេះគឺយើងមានដូចជាដើម្បីបកស្រាយពន្យល់នៅតាមមតិរបស់ប្រធានខាងលើឲ្យបានខ្វះខ្វាយជាបឋមយើងគូក៏3ស្វែងយល់នៅពីកន្លឹះហើយឬក៏ពាក្យណាដែលពិបាកនៅក្នុងប្រធានរបស់យើងគឺយើងយកមកដាក់មកបាទឧទាហរណ៍ថាយើងមានសភាសិតមួយគេថាបាទសេចក្តីព្យាយាមគង់មកសម្រាប់អញ្ចឹងពាក្យដែលពិបាកក្នុងការយល់គឺយើងយកមកដាក់មកទៅជាពាក្យថាសេចក្តីព្យាយាមបាទអញ្ចឹងយើងអាចបញ្យល់ពាក្យហ្នឹងបាទហើយយើងអាចយកវាមកប្រើទាំងអស់បាទបានតែយើងយកតែមួយមកនៅក្នុងការសរសេរគឺមិនមែនមានន័យថាយើងយកទាំង4ហ្នឹងយកមកធ្វើជាឃ្លាភ្ជាប់ទាំងអស់ទីហើយចំណុចបន្តទៀតបន្ទាប់ពីឃ្លាភ្ជាប់សេចក្តីគឺពន្យល់ពាក្យពិបាកឬក៏យើងអាចនិយាយបានថាពន្យល់ពាក្យកលឹះរបស់ប្រធានក៏បានដែរប៉ុន្តែនៅក្នុងការពន្យល់នេះគឺយើងពុំបាច់ប្រើថ្នាក់ពាក្យទេគឺយើងគ្រាន់តែពន្យល់ឲ្យវាស្របទៅនឹងខ្លឹមសាររបស់ប្រធានដែលគេបានចោទគេបានពូលឬក៏ដែរកំណត់ឲ្យប្រធានបានដាក់មកទៅបានហើយបាទហើយបន្ទាប់មកទៀតគឺយើងធ្វើការបកស្រាយទៅលើបាទប្រធានយើងបាទដោយការបកស្រាយនេះគឺទាមទារឲ្យយើងទីមានបាទមានចំណុចដែលខ្ញុំបានសរសេរនេះគឺទី1បាទគឺបើកកម្រិតឲ្យទូលាយហើយក្បោះក្បាយបាទបកស្រាយប្រធានឲ្យបានគ្រប់ជ្រុងជ្រោយនិងអស់សេចក្តីហើយយើងត្រូវមានកម្រិតសំខាន់ដូចខ្ញុំបានឲ្យយើងមើលពីទម្រង់នៃការសរសេរខាងលើអញ្ចឹងគឺយើងត្រូវមានកម្រិតសំខាន់បូកជាមួយនឹងបាទសេចក្តីលម្អិតគ្រប់ត្រួតឬក៏យើងអាចនិយាយថាឧទាហរណ៍ក៏បានដែរយើងផ្ដល់ឧទាហរណ៍ហ្នឹងគឺយើងផ្ដល់ឧទាហរណ៍ឲ្យស៊ីទៅនឹងប្រធានផងបាទសិនបើប្រធានគេឲ្យយើងបកស្រាយត្រឹមតែសង្គមទេបាទគឺយើងបកស្រាយទៅក្នុងបញ្ហាសង្គមមកបានហើយអញ្ចឹងយើងមុននឹងយើងបកស្រាយឬក៏យើងផ្ដល់ឧទាហរណ៍គឺយើងត្រូវមើលពីដែនកំណត់របស់ប្រធានផងដែរបាទបើសិនបើគេអត់កំណត់ថាឲ្យយើងបកស្រាយទៅលើអីមួយទេខ្ញុំយើងអាចលៃលោកឬក៏យើងអាចត្រិះរិះចារណាមកថាអាចដាក់បាទទាំង3នៅក្នុងអសសិលក៏បានក្នុងសង្គមក៏បានក្នុងប្រវត្តិសាស្ត្រក៏បានដែរបាទអញ្ចឹងចំពោះចុងក្រោយនៅក្នុងចំណុចទូសេចក្តីនេះគឺមានសរុបសេចក្តីគឺយើងធ្វើការសរុបខ្លឹមសារដែលបានបកស្រាយខាងលើបាទឲ្យសមល្មមទៅបានហើយដែលយើងច្បិចយកតែចំណុចសំខាន់សំខាន់ទៅតាមលំដាប់ដោយរបស់វាមកបានហើយបាទហើយតិចតិចមកកុំដាក់ច្រើនពេកចំពោះចំណុចទី3នៃសេចក្តីបញ្ចប់គឺយើងមាន2ចំណុចទាំងវាតម្លៃប្រធានទស្សនៈតខ្លួនអញ្ចឹងណាបាទអញ្ចឹងស្អីគេនឹងវាតម្លៃប្រធាននេះគឺ
បាទជាចម្លើយទៅនឹងចំណោទបញ្ហាដែលយើងបានចោទសួរនៅក្នុងចំណុចខាងលើគឺយើងធ្វើការឆ្លើយវាមកបាទហើយយើងឆ្លើយហ្នឹងគឺយើងឆ្លើយឲ្យស្របទៅនឹងប្រធានហើយយើងអាចផ្ដល់ជាតម្លៃនៃការអប់រំតាមរយៈខ្លឹមសារនៃប្រធានរបស់គេហ្នឹងមកយើងអាចទៅសេនៅក្នុងការវិតម្លៃប្រធានហ្នឹងបាទហើយចំពោះចុងក្រោយគឺទស្សនៈផ្ទាល់ខ្លួនរបស់យើងគឺយើងបាទបង្ហាញពីគោលចម្បងឬក៏គំនិតរបស់យើងដែលជាអ្នកតៃហ្នឹងតែសំខាន់ឲ្យវាផ្សារភ្ជាប់ទៅនឹងជីវភាពរស់នៅក្នុងសង្គមជាក់ស្ដែងហើយនឹងឲ្យស៊ីទៅនឹងខ្លឹមសាររបស់ប្រធានផងបាទអូខេចឹងចំពោះការបកស្រាយនៅតែសេចក្តីរបស់យើងគឺត្រូវបានបញ្ចប់ហើយសូមឲ្យសូមអរគុណដល់បងប្អូនដែលបានគាំទ្រក៏ដូចជាតាមដានទស្សនានៅរាល់វីដេអូរបស់ខ្ញុំបាទហើយក៏ជួយ Subscribe ខ្ញុំកន្លងមកគឺសូមអរគុណខ្លាំងមែនទែនបាទហើយបើសិនជាមានកំហុសឆ្គងត្រង់ណាមិនសមរម្យបាទសូមអធិស្ឋានផងបាទនៅសម្លេងរំខានអីនានាអញ្ចឹងបាទសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលាបាទ